សូមជម្រាបសួរដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាព័ត៌មានកាឡានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរព័ត៌មានក្តៅៗតាក់ទងទៅនឹងការប្រកួតនៃព្រឹត្តិការណ៍ SEA Games ឆ្នាំ2022នេះដែលជាលើកទី31ហើយការប្រព្រឹត្តគឺធ្វើឡើងនៅប្រទេសវៀតណាមហើយសម្រាប់អ្វីដែលគួរឲ្យអស្ចារ្យនោះគឺក្រុមហ៊ុន Ajinomoto ដែលអ្នកទាំងអស់គ្នាស្គាល់ហើយគឺជាក្រុមហ៊ុនបច្ចេកមួយដ៏ធំសម្រាប់ប្រទេសយើងក៏ដូចជានៅប្រទេសបណ្ដាប្រទេសផ្សេងៗផងដែរគឺនឹងក្លាយជាអ្នកឧបត្ថម្ភដ៏ធំនៅក្នុង SEA Games លើកទី31នៅដែលប្រព្រឹត្តទៅនៅក្នុងប្រទេសវៀតណាមនៅថ្ងៃទី25ខែមករាឆ្នាំ2022ក្រុមហ៊ុន Ajinomoto បានចុះកិច្ចព្រមព្រៀងដើម្បីទទួលជាអ្នកឧបត្ថម្ភផ្លូវការនៃការប្រកួតកីឡាបាល់ទាត់អាស៊ីអាគ្នេយ៍លើកទី31 SEA Games ដែលប្រព្រឹត្តទៅនៅប្រទេសវៀតណាមនៅក្នុងខែឧសភាឆ្នាំ2022នេះក្រុមហ៊ុន Ajinomoto នឹងផ្ដល់ការគាំទ្រនៅក្នុងនាមជាអ្នកឧបត្ថម្ភដ៏ធំនៅក្នុង SEA Games SEA Games ត្រូវប្រារព្ធឡើងជារៀងរាល់2ឆ្នាំម្ដងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការក្នុងតំបន់និងការយល់ដឹងនិងការឯកភាពគ្នានៅក្នុងសហគមន៍អាស៊ីអាគ្នេយ៍វាជាព្រឹត្តិការណ៍កីឡាមួយដ៏ធំបំផុតដែលប្រារព្ធឡើងនៅអាស៊ីអាគ្នេយ៍ដែលទាក់ទាញការចាប់អារម្មណ៍ពីមនុស្សសរុបជាង600លាននាក់សម្រាប់ព្រឹត្តិការណ៍នៅឆ្នាំនេះគឺធ្វើនៅប្រទេសវៀតណាមអាជីម៉ូតូក៏នៅតែជាអ្នកឧបត្ថម្ភដ៏ធំដូចឆ្នាំមុនដែរសូមជម្រាបផងដែរថាសម្រាប់ក្រុមហ៊ុន Ajinomoto បានវិនិយោគបង្កើតរោងចក្រនៅក្នុងប្រទេសកម្ពុជាយើងគឺនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2009ក្នុងលក្ខខណ្ឌជាគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយសម្រាប់រោងចក្រ Ajinomoto គឺមានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលមានផលិតសង្វាក់ផលិតកម្មវិខ្ចប់ BJ Ajinomoto ម្សៅស៊ុបរ៉ូឌីនិងបាននាំចូលនៅផលិតផលផ្សេងទៀតដូចជាមានកាហ្វេ BD មីយ៉ាំយ៉ាំនិងម្សៅបំពងស្រួយបច្ចុប្បន្ន Ajinomoto កម្ពុជាកំពុងដំណើរការដេប៉ូលក់ចំនួន5ជាមួយនឹងភ្នាក់ងារលក់ជាច្រើនក្រុមដែលជារៀងរាល់ថ្ងៃពួកគាត់អាចចុះទៅជួបផ្ទាល់តាមអ្នកលក់ទំនិញនៅតាមហាងនីមួយៗទូទាំងប្រទេសកម្ពុជា Ajinomoto កម្ពុជាមានគោលបំណងក្លាយជាក្រុមហ៊ុនអាហារដែលមានការទទួលស្គាល់ខ្លាំងជាងគេនៅក្នុងប្រទេសកម្ពុជានិងរួមចំណែកដោះស្រាយរាល់បញ្ហាអាហារនិងបញ្ហាសុខាភិបាលនេះគឺជាក្រុមហ៊ុនដ៏ធំនៃការឧបត្ថម្ភសម្រាប់ SEA Games ឆ្នាំ2022នេះនៅក្នុងប្រទេសវៀតណាមលើកទី31ហើយសម្រាប់ឆ្នាំក្រោយសម្រាប់ស៊ីហ្គេមដែលកម្ពុជាយើងនឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2003លើកទី32យើងមិនដឹងថាតើក្រុមហ៊ុន Ajinomoto នៅតែប្រព្រឹត្តនៅតែឧបត្ថម្ភសម្រាប់ការប្រកួតនៅក្នុងពានរង្វាន់នេះឬក៏យ៉ាងណានោះទេហើយអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយចុះថាពានរង្វាន់នេះប្រកាស2ឆ្នាំម្ដងចុះហេតុអ្វីបានជាឆ្នាំ2021ហើយឆ្នាំ2022ទៀត
គួរជាផងដែរថាសម្រាប់ឆ្នាំ2021ហើយ2022ទៀតហ្នឹងគឺមកពីឆ្នាំ2020តើពិតត្រូវឆ្នាំ2020ទេតែដោយសារតែបញ្ហាជំងឺរាលដាលទើបធ្វើឲ្យប្រទេសវៀតណាមលើកឡើងការប្រកួតមកដល់ឆ្នាំនេះដូច្នេះនៅឆ្នាំក្រោយគឺកម្ពុជាយើងនឹងធ្វើជាម្ចាស់ផ្ទះម្ដងអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា